គោរពនឹងជម្រាបសួរបងបងអំពុំមីងទាំងអស់គ្នាថ្ងៃនេះខ្ញុំឈ្មោះស្រីនួនមកធ្វើជាវីដេអូបង្ហាញទៅកាន់បងបងអំពុំមីងដែលស្រឡាញ់និស័យខាងចិញ្ចឹមទេយកពងបងប្អូននេះដែរកសិដ្ឋានចិញ្ចឹមទេយកពងខ្ញុំដែលខ្ញុំចិញ្ចឹមសប្ថ្ងៃនេះចំនួន4ខ្នងបងប្អូនចាខ្ញុំចិញ្ចឹម4ខ្នងនេះក៏ចំនួន7000ក្បាលដែរខ្ញុំចិញ្ចឹមលក្ខណៈវិលជុំដែរបងប្អូនចានិយាយទៅតាំងពីខ្ញុំរៀនចប់ជំនាញខាងពេទ្យសត្វរៀនខាងបសុព្យាបាលសត្វចឹងណាបងប្អូនចាជំនាញវិទ្យាសាស្ត្រសត្វចំពោះខ្ញុំចិញ្ចឹមនៅក្នុងកថាខ្ញុំពេលដែលខ្ញុំចាប់ផ្ដើមមកដំបងបងបងអំពូមីងមួយចំនួនគាត់នៅតាមស្រុកភូមិអីចឹងគាត់ថាហើយរៀនជំនាញអីគេជំនាញអីចឹងណាបងប្អូនចាអញ្ចឹងខ្ញុំក៏រៀបរាប់ប្រាប់ទៅកាន់ពួកគាត់ថាខ្ញុំរៀនជំនាញខាងពេទ្យសត្វចិញ្ចឹមសត្វអីចឹងណាបងប្អូនចាអញ្ចឹងក៏ពេលហ្នឹងខ្ញុំរៀនខ្ញុំរៀបរាប់ប្រាប់គាត់ចឹងទៅថាខ្ញុំរៀនពេទ្យសត្វអញ្ចឹងយើងពេទ្យសត្វមកចិញ្ចឹមសត្វបងប្អូនចាដល់ពេលហ្នឹងពួកគាត់សើចបងប្អូនពេលដែលគាត់សើចខ្ញុំក៏គិតក្នុងចិត្តខ្ញុំដែរខ្ញុំថាមិនបានគាត់ត្រូវសើចចឹងណាមិនបានគាត់ត្រូវសើចខណៈខ្ញុំប្រាប់ជំនាញខ្ញុំរៀនចឹងណាបងប្អូននិយាយទៅពេលហ្នឹងក៏ខ្ញុំឆ្ងល់ដែរដែលគាត់យើងប្រាប់ពីជំនាញដែលយើងរៀនហើយពួកគាត់សើចទៅកាន់អ្វីដែលយើងនិយាយទៅកាន់ពួកគាត់ចឹងណាបងប្អូនចាសម្រាប់ខ្ញុំតខ្ញុំមកពេលដែលខ្ញុំចាប់ផ្ដើមបរិយាលបខ្ញុំចិញ្ចឹមសត្វនេះរហូតឈានដល់មួយចំណុច10000ក្បាលជាងនេះខ្ញុំគិតថាអ្នកនិយាយពីខ្ញុំក៏និយាយច្រើនដែរបងប្អូនចាអញ្ចឹងអ្វីក៏ដោយបងប្អូនចាបើសិនជាយើងយកអាចចំណុចដែលគេនិយាយហ្នឹងហើយយកមកទៅប្រអត្តនាខ្លួនឯងឬក៏ផ្លូវមួយហ្នឹងយើងកំពុងតែយើងរៀបចំនិងត្រៀមដើរទៅមុខណាអញ្ចឹងបើសិនជាបងបងអង្គពូមីងដែលពួកគាត់ចិញ្ចឹមមាន់ឬក៏ចិញ្ចឹមទាក៏ដោយយើងចាប់ដើមដំបងអ្នកដែលនិយាយគឺនៅតែនិយាយអញ្ចឹងបងប្អូនចាគេនិយាយពីយើងថាចិញ្ចឹមទៅចិញ្ចឹមមិនកើតមិនអីអញ្ចឹងណាបងប្អូនចាអ្នកនិយាយចាំតែនិយាយទេបងប្អូនបើសិនជាយើងយកអ្វីដែលគេនិយាយហ្នឹងយើងយកមកប្រអត្តនាខ្លួនឯងអ្វីដែលយើងធៀបនឹងដើរទៅមុខណាហើយគេនិយាយពីយើងហើយយើងក៏អត់អាចដើរទៅមុខបានរលូនល្អចឹងណាបងប្អូនចាអញ្ចឹងជាទូទៅសម្រាប់បងប្អូនអង្គពូមីងដែលពួកគាត់យើងចាប់ផ្ដើមអាជីវកម្មអីមួយយើងត្រូវគិតថាយើងខំប្រឹងព្យាយាមពីចំណុចតិចទៅច្រើនតូចទៅធំបងប្អូនចាសម្រាប់ខ្ញុំខ្ញុំចាប់ផ្ដើមពីចំណុច50ក្បាលពេលដែលខ្ញុំ50ក្បាលហ្នឹងខ្ញុំទទួលបានលទ្ធផលមួយដែលល្អលទ្ធផលមួយដែលយើងគិតថាទទួលបានចំណូលបានគួរសមណាបងប្អូនចាអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមបន្តចិញ្ចឹមបន្ថែមបរិបន្ថែមទៀតយកពេលហ្នឹងគឺយើងចិញ្ចឹមតែមាន់ទេបងប្អូនខ្ញុំក៏អត់នឹកគិតចិញ្ចឹមទេពងដែរប៉ុន្តែពេលដែលមកមួយរយៈធំខ្ញុំចិញ្ចឹមមាន់បានចំនួន2ឆ្នាំជាងហើយបានយើងចាប់ផ្ដើមបរិចិញ្ចឹមទេពងអញ្ចឹងការចិញ្ចឹមទេពងចាប់ផ្ដើមធ្វើពីទាម្ដងចិញ្ចឹមមាន់បានដើរល្អល្បីដែរបងប្អូនចាបានកាក់កបល្អចំណូលចូលបានប្រចាំខែប្រចាំថ្ងៃដែរអញ្ចឹងក៏ខ្ញុំចាប់ផ្ដើមចិញ្ចឹមទាម្ដងពេលយើងចិញ្ចឹមទាគឺចំណូលយើងគឺចូលប្រចាំថ្ងៃដែរដូចគ្នាបងប្អូនចានិយាយឲ្យចំទៅគឺប្រចាំថ្ងៃដូចមាន់មាន់នឹងទាដូចគ្នាសម្រាប់ខ្ញុំកាលណាដែលយើង replan រៀបផែនការមួយដើម្បីឲ្យទាញចំណូលចូលប្រចាំខែប្រចាំថ្ងៃអញ្ចឹងណាបងប្អូនចា។